នាយករដ្ឋមន្ត្រីនៃប្រទេសកាណាដាមានសិទ្ធិអំណាចបង្ក្រាបការតវ៉ាតាមដងផ្លូវសភាគមព្រឹទ្ធមវលមកកាន់នេតិព័រមានជីវិតក្នុងអន្តរជាតិថ្មីៗពីឆានែល YouTube ក៏ដូចជា Facebook Page @minstanda នាយករដ្ឋមន្ត្រីនៃប្រទេសកាណាដាលោក Justin Trudeau បានអះអាងថារដ្ឋាភិបាលរបស់លោកមានសិទ្ធិអំណាចក្នុងការបង្ក្រាបការតវ៉ាទ្រង់ទ្រាយធំតាមដងផ្លូវ ប្រឆាំងទៅនឹងវិធានការកូវីដ -19 គណៈវិធានការនេះគឺចាំបាច់ដើម្បីរក្សាសวัสดิភាពមនុស្សជាតិថ្លែងទៅកាន់គណៈកម្មាធិការផ្លូវការមួយដែលត្រូវបានបង្កើតឡើងដើម្បីស៊ើបអង្កេតការសម្ raiz ចិត្តរបស់លោកត្រូដូនៅខែគំភៈដើម្បីធ្វើសកម្មភាពច្បាប់ស្ដីពីការសង្រ្គោះបន្ទាន់ជាលើកដំបូងក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសកាណាដា និ ᱡ រនរដ្ឋមន្ត្រីរូបនេះបានអះអាងថាវាគឺជាការសម្រេចចិត្តដតតាំងតែងប៉ុន្តែជាការសម្រេចចិត្តចាំបាច់សម្រាប់បាតកម្មដជាលាចលនៅក្នុងប្រទេសនៅពេលនោះទន្ទឹមនោះលោកទ ्रु ដូដដែលបានសួរទៅវិញថាចុះបើរឿងអាក្រក់បំផុតបានកើតឡើងនៅថ្ងៃបន្ទាប់នោះចុះបើមានដល់នាមអាម្នាក់រងរបុសចុះបើខ្ញុំនៅតែរងចាំក្នុងការធ្វើអ្វីមួយហើយក្រៅមក យើងមានរឿងដែលនគសមាមិនដល់កើតឡើងនោះយើងត្រូវដោះស្រាយដោយរបៀបណាលោកត្រូដូបានបន្តទៀតថាវាជាការងាររបស់គាត់ក្នុងនាមជានាយករដ្ឋមន្ត្រីក៏ដូចជាដើម្បីរ្សាសวัสดิភាពប្រជាជនកាណាដាក្រោយមានការឯកភាពរួមក្នុងចំណោមសមាជិកគណៈរដ្ឋមន្ត្រីរបស់គាត់បើទោះបីជាយ៉ាងណាក៏ដោយក្នុងចំណាត់ការនេះ មានភាពចម្រុងចម្រាស់ជាពិសេសនៅក្នុងចំណោមអ្នកអភិរក្សនិងអង្គការសេរីភាពស៊ីវិលដែលជំរុញរដ្ឋាភិបាលរបស់លោកត្រូដូបង្កើតគណៈកម្មាធិការសម្ដាប់ធ្នាប់សាធារណៈបន្ទាន់មួយដើម្បីបើកការសើបអ нке តថាតើការសមរ াজ ចាត់នេះសមស្របឬមួយក៏អត់យើងប្រភព2 RT អញ្ចឹងប្រិយមិត្តទាំងអស់គ្នាឥឡូវនេះមានការតវ៉ាបាទនៅប្រទេសកាណាដា អាយលោក Justin Trudeau នេះគឺទៅតែត្រូវមាត់បាទប្រធានាធិបតីរបស់ប្រទេសចិនលោក Xi Jinping ហើយទីរឿងធ្វើឲ្យបៃកាបៃកាផែនការអឺសម្ងាត់នៅក្នុងកិច្ចប្រជុំរវាងប្រទេសកាណាដានិងប្រទេសចិនបាទគឺលោក Xi Jinping នឹងគឺធ្វើការស្ដីបន្ទោសខ្លាំងខ្លាំងដែរព្រមិមបាទដោយសារតែវាជារឿងផ្លូវការរវាងប្រទេសទាំងពីរហើយបៃកាបៃកធ្លីទៅដល់ប្រទេសទី3ប្រទេសទី4 រហូតដល់ទៅប្រទេសទី10ប្រទេសទី20បានដឹងអំពីផែនការរៀបចំប្រទេសទាំងពីរអញ្ចឹងបងប្អូនទាំងអស់គ្នាតេតតងបាទតំណឹងអធិបតីព័រមេនីប្រិយមិត្តចូលរួមបញ្ចេញបាទមតិយោបល់ម្នាក់មួយផងហើយបើសិនជាលើកទៅលើកលោះត្រូវខុសដោយប្រការណាមួយនោះ admin standard ក៏សំខាន់តែភ័យតូចជាចុងក្រោយសូមជម្រាបលាប្រិយមិត្តបាទ